Real quick, real quick. Whoa, whoa. Yeah, yeah. Whoa, whoa, whoa. Snap back, backpack, ខ្ញុំមិនត្រូវការគ្មានសោតាព្យាឡាននេះជា style ណាជក់បរិមិនចេះ hurt show ក្រៅសាលា Yeah, what the fuck you where you going now? Cock a boy join gang ខ្ញុំក៏ថាមិនខ្មែរ Steal កាចំនួនខ្ញុំគេស្លៀកខោសំយ៉េះគ្មានឡានគ្មានលុយតែខ្ញុំមានតែកេះ We was a rope and ball yeah with the best Hey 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 this is Steiner now Glock 22 sit ក្នុង car para fuck your bitch hey ដល់នឹងចូលបន្លា You were going ឆ្មាកំតាំងខ្លួនជាសត្វក្រៅវោជំនាន់អត់មានកោះពេជ្រជំនាន់អត់មានសួនថ្មីហ៎អង្គុយនៅតែសួនមុខកម្ពុជាណា Hey ពាក់ Giffini ស្លៀកខោកណាត់អត់មានខ្សែក្រវ៉ាត់ហើយពាក់ស្បែកជើងដែរតារាគួយនៅគៀនសាលាចាំមើលអាណាដែលវាដើរកាន់ពីយើងសារ៉េជាលុយដុល្លារថាអត់សមានទេណាតកពីយើងនាំគ្នាទៅស្មុកតែម៉ាញ់ផឹកទឹកដូងអញជួបារីចំនួនសូរ៉ាយមកពីណាយជាន់តែខ្លោឲ្យអញពុះក្បាលហ៎អេហានាវ៉េអាយម៉ាណេហុចបារីឲ្យឲ្យដៃកេះនេះជាសំឡេងបញ្ចេញសំដីបញ្ចាំងហេតុក្នុងគ្រូទុកគ្មានលុយតែជាប់ចង្កេះមាន9មីលីម៉ែត្រខែមុនវាគ្រាន់តែស្ទប់ព្រោះតែឯងហើយរូបឯងមិនឈប់អត់ចេះលេងចរិតតែអាចទៅអោសក្បាលឯងទាំងយប់ឈប់អេអាចទៅពេកញៀនខេហត់ខ្លាំងពេកបានតែលុយនៅមុខគេពិភពលោកមានតែឯងគឺវាលុយមកក플레이អេឬថារកអញក៏អូខេអេធ្វើជាកូនប្រុសក៏បានតែព្រោះមិនហ៊ានសញ៉េអេនេះគឺជាអញ S E A V មានតែមួយពីពីរ៉េអមរៃ Here waiting for you little boy at the back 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 ខ្ញុំមិនត្រូវការគ្មានសោតាព្យាឡាននេះជា style ណាជក់បរិមិនចេះ hurt show ក្រៅសាលា Yeah what the fuck you where you going now cock a boy join gang ខ្ញុំក៏ថាមិនខ្មែរ Steal កាចំនួនខ្ញុំគេស្លៀកខោសំយ៉េះគ្មានឡានគ្មានលុយតែខ្ញុំមានតែកេះ We was a rope and ball yeah with the best Hey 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 this is Steiner now Glock 22 sit ក្នុងខោប៉ារ៉ាហ្វាក់ your bitch hey ដល់នឹងចូលបន្លា you were going ឆ្មាកំតាំងខ្លួនជាសត្វខ្លាវោ OG C G C A S B ចូលបាចូលក្លឹបថាមានគ្រប់ទាំងអស់ថាមិនខ្លាចទេថាមិនខ្វល់ទេពួកក្មេងស្រែកហោយើងចាប់មិនតោពួកនេះមិនស្គាល់ស្លាប់មិនស្គាល់ពីតាភ្នោទីបជ្រុងដៃវិញឈាមក្មេងហោយើងចាស់ជើងចាស់ជួបីលេខដាច់ខ្លាំងខ្វះស្បៀងជួបារីសេក5ឆ្នាំមុននេះខ្ញុំចាប់មិនភ្លេចទេចូលរៀនមានរឿងគ្រូហៅសញ្ញេថាមិនឈឺទេថាមិនខ្វល់ទេថាមិនលឺទេ Original Gang G អ្នកខាងនេះក្មេងលេងកវីលើកដៃទាំងពីរពូក្បាលអញីនៅគៀនសាលាអង្គុយហាន់បផាសឿនអ្នកណាមួយចង់មកថាសឿនអ្នកណាមួយចង់មកលេងអាយខុនកងស្ព័រដូចលីនេះចាក់កលេងសម័យពូខ្ញុំវាមានទាំងអស់ស្រាសកែវមុខនេះពេញមិនទុកជុំគ្នាពិភាក្សានិយាយរកតែគុកតាំងខ្លួនជាអ្នកខ្លាំងដល់មិនគិតខាងមុខមិនស្គាល់ស្លាប់មិនស្គាល់បាក់មិនស្គាល់ពីថាសុកដល់ឥឡូវកែប្រែតែវាជុំមិនចុះ OGCG with me on my homeboy on my homie